ដែលសមត្ថកិច្ចខណ្ឌ7មករាបានចាប់ចោលឆក់កាបូបតែច្រឡំទៅចាប់អ្នកធ្វើដំណើរតាមផ្លូវទៅវិញប្រមាណអ្នកជាម្ចាស់ផ្ទះសំណាក់ត្រូវបានសមត្ថកិច្ចខណ្ឌ7មករាចាប់ខ្លួនខណៈកំពុងតែជិះម៉ូតូម្នាក់ឯងតាមផ្លូវដោយសមត្ថកិច្ចច្រឡំថាជាចោលឆក់កាបូបជនបរទេសក្រោយពីតាមប្រដេញរួចបាត់ដានោះ ករណីនេះបានកើតឡើងកាលពីវេលាម៉ោង10:21នាទីយប់ថ្ងៃទី1ខែកញ្ញាឆ្នាំ2015នៅចំណុចស្តុបវត្តមហាមន្ត្រីតាមបណ្ដោយផ្លូវព្រះសីហនុប្រសពនឹងផ្លូវលេខ162ស្ថិតក្នុងសង្កាត់វាលវងខណ្ឌ7មករា បរោះដែលសមត្ថកិច្ចឃាត់ខ្លួនច្រឡំនោះមានឈ្មោះខ្មៅភក្ត្រាភេត្រាអាយុ31ឆ្នាំមានមុខរបរជាម្ចាស់ផ្ទះសំណាក់ដែលមានយីហោឈ្មោះ19 Happy House ផ្ទះលេខ59ផ្លូវលេខ13សង្កាត់ជ័យជំនះខណ្ឌដូនពេញ បតាមការរៀបរាប់របស់បរោះដែលសមត្ថកិច្ចចាប់ច្រឡំនោះបានឲ្យដឹងថាមុនពេលកើតហេតុរូបគេបានអង្គុយផឹកស៊ីជាមួយនឹងបងប្អូននៅជិតបេនឡានមួយកន្លែងក្រោយស្តាតអូឡាំពិកលោកពេលផឹកស៊ីចប់រូបគេក៏បានជិះម៉ូតូម៉ាឌុក1គ្រឿងពណ៌សលាយខ្មៅពាក់ស្លាកលេខភ្នំពេញ1C-M-961-961ដើម្បីត្រឡប់ទៅផ្ទះសំណាក់របស់ខ្លួនវិញ លុះពេលដល់ចំណុចកើតហេតុក៏មានកម្លាំងសមត្ថកិច្ចបានមកឃាត់ខ្លួនរូបគេយកទៅសួរនាំនៅអធិការដ្ឋាននគរបាលខណ្ឌ7មករាតែម្ដងសមត្ថកិច្ចបានឲ្យដឹងថាដោយសារតែមានករណីក្រុមជនសង្ស័យមានគ្នាចំនួន 5 នាក់ក្នុងនោះមាននារីម្នាក់ជិះម៉ូតូត្រីមសង1គ្រឿងនិងម៉ូតូឌុក1គ្រឿងបានធ្វើសកម្មភាពឆក់កាបូបពីនារីជនបរទេសម្នាក់នៅក្រៅរោងកុនលួចបានសម្រេចហើយសមត្ថកិច្ចក៏បានដេញរហូតមកដល់មុខវត្តមហាមន្ត្រីក៏បាត់ ជនសង្ស័យទាំងនោះលុះបានមួយសន្ទុះក្រោយមកក៏ឃើញបរិសុទ្ធជិះម៉ូតូឌុបតែម្នាក់ឯងហើយដោយមានការសង្ស័យក៏ឃាត់ខ្លួនមកសួរនាំតែម្ដងទៅក្រោយពីការសាកសួរហើយដោយមិនមានអ្វីគួរឲ្យកត់សម្គាល់ទើបសមត្ថកិច្ចឲ្យបរិសុទ្ធម្នាក់នោះត្រឡប់ទៅកាន់ផ្ទះវិញ